ណាជាបឋមខ្ញុំប្រកាសរណារអាត្មាភាពក៏សូមនមស្ការចំពោះសម្តេចសង្ឃខេនយុសម្តេចសង្ឃខេនយុរងនិងមន្ត្រីសង្ឃគ្រប់ឋានានុក្រមជួនឋានៈទាំងអស់ព្រមទាំងបថេរានុបថេរៈគ្រប់ព្រះអង្គទាំងអស់ដែលមានវត្តមាននៅក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាអំពីអង្គខ្ញុំព្រះករុណាអាត្មាភាពមួយអន្លើទៀតក៏សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីទាំងអស់ទាំងនៅក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីដោយសេចក្តីរាប់អានអំពីអង្គខ្ញុំព្រះករុណាអាត្មាភាពផងដូច្នេះនៅក្នុងការឡាយនៅពេលនេះមុននឹងការឡាយអាត្មាក៏សូមធ្វើការអភ័យទោសចំពោះញាតិញោមក៏ដូចជាកណាគុណចាស់គ្រប់ព្រះអង្គទាំងអស់ហ្នឹងហើយកន្លោអាត្មាឡាយទៅនេះវាមានការតាក់អីចឹងណាជួនកាលអាត្មាធ្លាប់ហើយហ្នឹងហើយកំពុងឡាយឡាយអីចឹងទៅវាលោតតាក់លោតដាច់អីចឹងទៅដោយសារតែប្រព័ន្ធអ៊ីនធឺណិតហ្នឹងហើយប្រព័ន្ធអ៊ីនធឺណិតនិងទូរស័ព្ទហ្នឹងវារអាក់រអួលអញ្ចឹងបើការឡាយនេះទៅវាមានការតាក់ការដាច់អីសូមអធិស្ឋានហ្នឹងហើយចំពោះកណាគុណចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាមិត្តពធម៌របស់ខ្ញុំព្រះករុណាអាត្មាភាពនិង friend នៅក្នុង Facebook របស់ខ្ញុំព្រះករុណាអាត្មាភាពផងដែរដូច្នេះនៅក្នុងការឡាយនេះដូចអាត្មាបានសរសេរអក្សរមកចឹងគឺនិយាយល្ងាចនេះនិយាយអំពីបុគ្គល4ពួកនិងហេតុ5យ៉ាងនឹងឲ្យបុគ្គល4ពួកនិងហេតុ5យ៉ាងដែលធ្វើឲ្យសាសនារបស់ព្រះសម្មាសម្ពុទ្ធនឹងឋិតថេររុងរឿងចេរកាលទៅបានហ្នឹងហើយអញ្ចឹងតើបុគ្គល4ពូនឹងមានអីខ្លះហើយហេតុ5យ៉ាងនឹងមានអីខ្លះអាត្មានឹងរាយរាប់នឹងអត្ថបាយចែកជូនដល់ញាតិញោមពុទ្ធបរិស័ទក៏ដូចជាកណាគុណចាស់គ្រប់ព្រះអង្គទាំងអស់លើកមួយមួយអត្ថបាយមួយមួយនិយាយឲ្យញាតិញោមជាពិសេសញាតិញោមហ្នឹងហើយញោមទាំងក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីឲ្យគាត់បានដឹងនិងបានយល់ហ្នឹងហើយអញ្ចឹងបុគ្គល4ពួកនេះមិនមែនសំដៅទៅលើបុគ្គលហៅថាបុគ្គលពាលឬក៏បុគ្គលអីផ្សេងផ្សេងនោះទេញាតិញោមពុទ្ធបរិស័ទហ្នឹងហើយព្រោះអីព្រះអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គមុននឹងបរិនិព្វានព្រះអង្គបានប្រឌិតឋានសាសនារបស់ព្រះអង្គនឹងឲ្យគ្រប់ចំនួន 5,000 ព្រះវស្សាអញ្ចឹងព្រះអង្គបានបដិស្ថានទុកសាសនារបស់ព្រះអង្គឲ្យគ្រប់ចំនួន 5,000 ព្រះវស្សានេះគឺអាស្រ័យទៅលើបុគ្គល4ពួកនឹងឯងនឹងឲ្យបុគ្គល4ពួកនឹងជាអ្នកថែរក្សាជាអ្នកផ្គត់ផ្គង់និងជាអ្នកធ្វើឲ្យសាសនារបស់ព្រះតថាគតនឹងឯងរុងរឿងរហូតដល់គ្រប់ 5,000 ព្រះវស្សានឹងឯងបុគ្គល4ពួកនេះបុគ្គលទី1គឺភិក្ខុហ្នឹងហើយញាតិញោមដឹងហើយភិក្ខុហ្នឹងគឺសំដៅទៅលើលោកសង្ឃហ្នឹងដូចអាត្មាដែលឯកជាដើមនឹងភិក្ខុទី2ភិក្ខុនីហ្នឹងហើយហើយប៉ុន្តែសម័យបច្ចុប្បន្ននេះភិក្ខុនីអត់មានទេអញ្ចឹងជំនួសឲ្យសាមណេរហ្នឹងហើយសាមណេរជំនួសឲ្យភិក្ខុនីអញ្ចឹងទី1ភិក្ខុទី2ភិក្ខុនីឬក៏សាមណេរទី3ឧបាសកទី4នឹងឧបាសិកាអញ្ចឹងបុគ្គលទាំង4ពូកនេះហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគឺជាបុគ្គលដែលអាចមើលថែនិងហៅថាតសាសនារបស់តថាគតឲ្យគ្រប់ចំនួន 5,000 ព្រះវស្សាណាញាតិញោមនឹងឲ្យអាស្រ័យទៅលើបុគ្គល4ពូកនឹងឲ្យទៅលើព្រះសង្ឃទៅលើញាតិញោមជាពុទ្ធបរិស័ទបើព្រះសង្ឃនិងញាតិញោមជាពុទ្ធបរិស័ទទាំង4ពូកនេះមិនគោរពមិនប្រតិបត្តិតាមនៅសាសនារបស់ព្រះសម្មាសម្ពុទ្ធនោះទេគ្មានសាសនាណាគេមកគោរពគេមកលើកតម្កល់តម្កើងយើងឲ្យខ្ពង់ខ្ពស់នោះទេញាតិញោមពុទ្ធបរិស័ទជាពិសេសសំដៅទៅលើញាតិញោមឧបាសកឧបាសិកាព្រោះអីភិក្ខុភិក្ខុនីឬក៏សាមណេរនឹងព្រះអង្គបានបួសបានសិក្សារៀនសូត្រអីចឹងគឺមានការយល់ខ្លះៗហើយប៉ុន្តែចំណែកឯញាតិញោមពុទ្ធបរិស័ទមួយចំនួនគាត់ក៏បានយល់និងមួយចំនួនទៀតក៏គាត់មិនទាន់បានយល់
ដូច្នេះញាតិញោមក៏ដូចជា friend នៅក្នុង Facebook របស់អាត្មានេះនិងមិត្តបធរដែលបានចូលមើលនឹងជួយ share ចែកចាយជាធម្មទានដល់អ្នកស្ដាប់ផ្សេងផ្សេងទៀតផងឲ្យគាត់បានដឹងហ្នឹងហើយថាបុគ្គល4ពូដែលត្រូវថែសាសនានិងតសាសនារបស់ព្រះសម្មាសម្ពុទ្ធនឹងបុគ្គលអីខ្លះនឹងឲ្យបុគ្គលអីខ្លះដូចអាត្មាបាននិយាយមិញចឹងមានទី1ភិក្ខុទី2សាមណេរទី3ឧបាសកទី4ឧបាសិកានឹងបុគ្គល4ពូនេះឯងដែលជាអ្នកថែសាសនារបស់ព្រះសម្មាសម្ពុទ្ធឲ្យរុងរឿងឲ្យឋិតថេរចេរកាលគ្រប់5000ព្រះវស្សាប៉ុន្តែបើផ្ទុយទៅវិញបើញាតិញោមជាពុទ្ធបរិស័ទដែលជាអ្នកជ្រះថ្លានៅលើបុណ្យនៅលើកុសលនិងជាអ្នកដើរតាមនៅព្រះយគុលបាទរបស់ព្រះសម្មាសម្ពុទ្ធមិនគោរពមិនប្រតិបត្តិនោះទេសាសនារបស់ព្រះអង្គនឹងគឺអត់បានគ្រប់5000ព្រះវស្សានោះទេណាញាតិញោមនឹងឯងអត់គ្រប់5000ព្រះវស្សានឹងទេអញ្ចឹងសំខាន់ណាស់ទៅលើញាតិញោមពុទ្ធបរិស័ទនឹងឯងជួយទំនុកបំរុងនឹងហៅថាជួយតសាសនារបស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យគ្រប់5000ព្រះវស្សាព្រោះអីយើងដឹងហើយថាសាសនារបស់ព្រះអង្គគឺបង្រៀនឲ្យមនុស្សល្អហ្នឹងហើយអញ្ចឹងសាសនារបស់ព្រះសម្មាសម្ពុទ្ធមិនមែនបង្ហាត់បង្រៀនឲ្យមនុស្សខូចឲ្យមនុស្សខលឲ្យមនុស្សអាក្រក់នោះទេគឺឲ្យមនុស្សល្អញាតិញោមជាពុទ្ធបរិស័ទញោមចំណាំមើលទៅឲ្យល្អយ៉ាងម៉េចឧទាហរណ៍ថាដូចជានៅក្នុងវត្តអារាមជាដើមពេលដែលមានជ្រូកឧទាហរណ៍ថាជ្រូកឬមួយក៏គោឬមួយក៏កបីកើតមកមានជ្រូកជើង3គោជើង5ជើងអីចឹងណាហៅថាគោមានដោះ5គោជើង3អីចឹងគេថាគេមិនទុកនៅក្នុងប្រទេសទេគេយកមកប្រគេនលោកហ្នឹងហើយគេយកមកប្រគេនលោកមកដាក់ក្នុងវត្តលោកដើម្បីឲ្យផុតចង្រៃអញ្ចឹងសំដៅទៅលើវត្តហ្នឹងវត្តអារាមហ្នឹងគឺសំដៅទៅលើប្រតិបត្តិនៅសេចក្តីល្អអញ្ចឹងមិនថាមនុស្សមិនថាសត្វទេឲ្យតែមកចូលនៅក្នុងវត្តហើយតែងតែប្រព្រឹត្តនិងបួសចូលក្នុងពុទ្ធសាសនាសត្វតែជាបុគ្គលល្អហើយញាតិញោមជាពុទ្ធបរិស័ទហ្នឹងហើយណាមិនថាញាតិញោមមិនថាអាត្មាទេនឹងការនៅប្រសក់អីចឹងមានការខូចខាលដូចតែគ្នានឹងប៉ុន្តែគួរណថាខ្លះទៅខូចច្រើនខ្លះទៅខូចតិចប៉ុន្តែពេលដែលមកចូលវត្តសមាទានសើឬក៏ចូលបួសនៅក្នុងសំណាក់របស់ព្រះពុទ្ធសាសនានេះហ្នឹងហើយគេលែងហៅថាបុគ្គលអាក្រក់ទៀតហើយគេហៅថាបុគ្គលល្អវិញហើយញាតិញោមអញ្ចឹងបាននៅក្នុងវត្តអារាមអីគេតែងតែដាក់ផ្កាឈូកនឹងឯងធ្វើផ្កាឈូកត្រូវព្រះពុទ្ធរូបនឹងឯងអញ្ចឹងគេតំណាងអញ្ចឹងអាអត្ថន័យនៃផ្កាឈូកដែលដាក់ត្រនៅក្នុងវត្តឬក៏ធ្វើជើងពានដាក់នៅក្នុងវត្តអីហ្នឹងសត្វតែជាការតំណាងញាតិញោមជាការតំណាងឲ្យបញ្ជាអត្ថន័យបកាឈូកនេះឯងគឺចង់បញ្ជាក់អត្តន័យថាធម្មតាទេបកាឈូកញាតិញោមពុទ្ធបរិស័ទហ្នឹងហើយបកាឈូកខ្ញុំដឹងហើយបកាឈូកគឺដុះចេញតែពីភក់ទេពីភក់ពីល្បាប់ពីជ្រោះពីជ្រំពីទឹកស្ទឹងទឹកទន្លេទឹកបៀទឹកហាវអីជាដើមទឹកស្រះអីដែលស្អុយស្មោគ្រោកអីជាដើមហ្នឹងវាដុះចេញពីក្នុងហ្នឹងប៉ុន្តែពេលដែលបកាឈូកនេះឯងដុះចេញផុតពីទឹកមកឃើញវាក្អោបទេញាតិញោមនឹងឯងផ្កាឈូកវាក្អោបដល់ពេលក្អោបហើយគេត្រូវការច្រើនគេបានកាច់ផ្កាឈូកនឹងយកទៅថ្វាយព្រះជាដើមកាច់ផ្កាឈូកនឹងយកទៅធ្វើបុណ្យអីផ្សេងផ្សេងជាដើមអញ្ចឹងយ៉ាងណាមិញនៅក្នុងវត្តអារាមដែលជាសំណាក់របស់ព្រះពុទ្ធសាសនាក៏ចឹងដែរមនុស្សយើងពីមុនធ្លាប់ខូចធ្លាប់ខើធ្លាប់ល្មិចល្មិចក៏ដោយប៉ុន្តែមកចូលបូសនៅក្នុងព្រះពុទ្ធសាសនាហើយគេលែងឲ្យគេលែងហៅថាបុគ្គលនោះជាអ្នកខូចហើយគេលែងហៅថាខូចហើយគេថាជាមនុស្សល្អវិញហើយអានឹងបកាឈូកនឹងគឺតំណាងឲ្យចឹងញាតិញោមជាពុទ្ធបរិស័ទអានឹងអាត្មាសំដៅទៅលើ ទីវត្តទីអារាមដែលជាកន្លែងគោរពនិងប្រតិបត្តិធ្វើឲ្យសេចក្តីជ្រះថ្លារបស់ញាតិញោមផុងផុសដុះចេញពីក្នុងចិត្តចេះធ្វើបុណ្យធ្វើទានអីប៉ុណ្ណឹងទៅចោះអានឹងអាត្មានិយាយអំពីបុគ្គល4ពូញោមដឹងហើយញោមណាស់មានភិក្ខុមានភិក្ខុណីឬក៏សាមណេរនិងឧបាសកឧបាសិកានឹងដែរជាអ្នកទំនុកបំរុងនិងជាអ្នកតសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយចុះបើញាតញោមពុទ្ធបរិស័ទជាអ្នកកាន់សាសនារបស់ព្រះពុទ្ធមិនធ្វើបុណ្យធ្វើទានជាមួយព្រះសង្ឃតើមានព្រះសង្ឃណាបួសបាន
អញ្ចឹងតឹងប្រសងកណាគុណម្ចាស់គ្រប់ព្រះអង្គផ្សេងផ្សេងក្តីអាស្រ័យនៅបានដោយសារញាតញោមប្រគត់ប្រគងនៅបច្ច័យ4ហើយបើញាតញោមមិនប្រគត់ប្រគងនៅបច្ច័យ4ទេទាំងលោកគេទាំងលោកអាត្មាសักអស់ហើយហើយកាលណាបើសักអស់ហើយគ្មានលោកនៅចាំវត្តទេព្រោះលោកមិនប៊ូនៅក្នុងវត្តដើម្បីចាំវត្តចាំវាអីនោះទេប៊ូដើម្បីសិក្សារៀនសូត្រហ្នឹងហើយសិក្សារៀនសូត្រនៅព្រះបរិយត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបើមានតែវត្តអត់លោកក៏អត់កើតដែរអញ្ចឹងត្រូវតែញាតញោមពុទ្ធបរិស័ទហ្នឹងទំនុកបំរុងអាហ្នឹងអញ្ចឹងហើយកាលណាបើវត្តអត់មានលោកហើយសាសនារបស់ព្រះអង្គចេះតែហិនហោចទៅបន្តិចម្ដងបន្តិចម្ដងអត់គ្រប់5000ព្រះវស្សាទេនឹងដួលរលំហើយអញ្ចឹងសំខាន់ណាស់ទៅលើពុទ្ធបរិស័ទនិងភិក្ខុសង្ឃនឹងឯងអានឹងសំដៅទៅលើបុគ្គល4ពូនឹងឯងហើយចុះហេតុ5យ៉ាងយ៉ាងម៉េចដែលធ្វើឲ្យសាសនារបស់ព្រះសម្មាសម្ពុទ្ធឋិតថេររុងរឿងចម្រើននោះហេតុអីខ្លះហេតុ5យ៉ាងហ្នឹងហេតុ5យ៉ាងទី1ញាតញោមជាពុទ្ធបរិស័ទត្រូវតែស្ដាប់នៅធម៌នៅវិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពនឹងហើយនឹងទី1ហេតុទី1នឹងគឺសំដៅទៅលើញាតញោមពុទ្ធបរិស័ទទាំងអស់ស្ដាប់នៅធម៌នៅវិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយគោរពណាញាតញោមដោយគោរពដោយសេចក្តីជ្រះថ្លាព្រោះអីអារឿងការគោរពមិនគោរពនឹងមានញាតញោមមួយចំនួនគាត់សួរអាត្មាថាដេចគុណដេចគុណពេលដែលមានលោកទេសនាអីជាដើមអញ្ចឹងតែខ្ញុំបើកាណាពេលដែលអង្គុយបត់ជើងអីចឹងទៅវាចុកជើងចុកដៃចុកជើងអីចឹងប៉ុន្តែខ្ញុំបើករណាប្រែខ្លួនប្រែអីឬមួយក៏មិនស្ពះបានអត់ដៃគុណអាត្មាថាអរិយាបត់ទាំង4មានការដេកដើរឈរអង្គុយអីជាដើមញោមអាចតម្រែសម្រួលបាននៅអរិយាបត់ណាមួយក៏បានដែរប៉ុន្តែអរិយាបត់ទាំងឡាយទាំងពូងនោះពេលដែលញាតញោមកំពុងតែស្ដាប់ធម៌ហ្នឹងឧទាហរណ៍ថាយើងកំពុងតែស្ពះលោកទេសនាប៉ុន្តែយើងចុកដៃចុកជើងអញ្ចឹងយើងទម្លាក់ដៃយើងចុះមកប៉ុន្តែយើងទម្លាក់ដៃយើងចុះហ្នឹងប៉ុន្តែចិត្តរបស់យើងហ្នឹងគឺអត់ទម្លាក់តាមទេគឺចិត្តរបស់យើងហ្នឹងនៅត្រង់ត្រាប់ស្ដាប់នៅធัวដោយគោរពអាហ្នឹងអត់អីទេប៉ុន្តែបើអង្គុយកថាជើងអង្គុយយ៉ាងជើងប៉ែនភ្នែនអីហើយចិត្តមិនគោរពចិត្តគិតអីផ្សេងពីក្រៅពីធัวហ្នឹងអាហ្នឹងបានវាមានបាបណាញាតញោមពុទ្ធបរិស័ទហើយមិនសំបីតែប៉ុណ្ណោះទេសំបីតែគេនិមន្តព្រះសង្ឃទៅសម្ដែងព្រះធម្មវិសេសទេសនាក្ដីនៅក្នុងប្រទេសញាតញោមក្ដីនៅក្នុងទីវត្តអារាមក្ដីសម័យនេះគេមានមៃក្រូហ្វូនមានមីក្រូអីចឹងអញ្ចឹងពេលដែលលោកទេសនាអីចឹងទៅឮតាមឃោសនៈសាបតាមមីក្រូតាមអីចឹងញោមនៅឯទីះអាចស្ដាប់បានញោមកំពុងតហូបបាយក៏ដោយនឹងឯងញោមកំពុងតហូបបាយក៏ដោយញោមកំពុងតមុជទឹកក៏ដោយប៉ុន្តែញោមស្ដាប់នឹងស្ដាប់ដោយសេចក្តីគោរពដោយសេចក្តីយកចិត្តទុកដាក់ដោយជ្រះថ្លាគឺអត់មានបាបអត់មានអីទេកុំឲ្យតែយើងកំពុងតស្ដាប់ធัวលោកកំពុងតសដែងសដាក់សំដែងធัวអញ្ចឹងកេះយាយកេះតាមើលប្រៃអញម្ដៅមើលយាយមើលមលូអញមកចណាត់ស្លាអញមកចណាត់មើលលោកខំទេសនាកោកោបែរជាកេះគ្នាអារឿងស្លារឿងមលូអីមិនយកចិត្តទុកដាក់ស្ដាប់ធัวអានឹងគេហៅថាយើងគ្មាននៅការគោរពអង្ការណាបើយើងគ្មាននៅសេចក្តីគោរពនៅក្នុងធัวអញ្ចឹងបានឈ្មោះថាបាបណាអានឹងញាតញោមពុទ្ធបរិស័ទអញ្ចឹងទី1ពុទ្ធបរិស័ទត្រូវស្ដាប់ធัวស្ដាប់វិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពណាញាតញោមហ្នឹងហើយដូចអាត្មាបាននិយាយមិនអញ្ចឹងទី2ញាតញោមជាពុទ្ធបរិស័ទត្រូវសិក្សារៀនសូត្រនៅធម៌នៅវិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពសិក្សារៀនសូត្រដោយសេចក្តីគោរពយ៉ាងម៉េចញាតញោមខ្លះអីដូចជាមានគ្រូធម្មាចារ្យមកបរហັດមកបរិញ្ញមកសំដែងតាមវត្តក្តីតាមផ្ទះតាមភូមិអីក្តីអញ្ចឹងគាត់ទៅដែរប៉ុន្តែរបៀបដូចគេហៅថាក្មេងសាលាញោមគេហៅថាអានេះទៅរៀនទៅឲ្យតែផុតទៅពីផ្ទះណាទៅដល់សាលាគ្មានចេះប្រឹងរៀនសូត្ររៀនអីទេអានឹងកុំឲ្យគេថាអញ្ចឹងណាញាតញោមខ្លះមករៀនធម៌ដែរប៉ុន្តែចេញមកផុតទៅពីផ្ទះហ្នឹងដល់ពេលគ្រូបរហាត់គ្រូបរៀនអីមិនយកចិត្តទុកដាក់មិនអីទេហ្នឹងហើយដើរទៅលិចទៅកើតអាហ្នឹងគេហៅថាយើងរៀននៅព្រះធម៌និងព្រះវិន័យមិនគោរពទេហើយកាលណាបើយើងរៀននៅធម៌នៅវិន័យរបស់ព្រះសម្មាសម្ពុទ្ធមិនគោរពព្រះអង្គមិនឲ្យឈ្មោះថាជាបព្វពុទ្ធសាសនាអាជាពុទ្ធបរិស័ទឬក៏សាវករបស់ព្រះអង្គនោះទេ
អានឹងចំណុចទី2ញាតិញោមនឹងឲ្យឲ្យយើងសិក្សារៀនសូត្រនៅធម៌នៅវិន័យរបស់ព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាហើយហេតុទី3ឲ្យញាតិញោមជាពុទ្ធបរិស័ទនឹងកត់ត្រានឹងហើយកត់ត្រានៅធម៌នៅវិន័យដោយសេចក្តីគោរពកត់ត្រានៅធម៌នៅវិន័យដោយសេចក្តីគោរពយ៉ាងម៉េចញាតិញោមយើងចាស់ចាស់ហើយយើងធំធំហើយពេលដែលយើងទៅសិក្សារៀនសូត្រនៅធម៌នៅវិន័យយើងកត់ឲ្យមានរបៀបរបបមានន័យថាបើយើងកត់បល័យអីចឹងឲ្យច្បាស់ជាបល័យសម្រាយអីចឹងឲ្យច្បាស់ជាសម្រាយកុំមកដែងកត់ស្លឹកនេះបន្តិចទៅស្លឹកនោះបន្តិចអីចឹងដូចក្មេងអាយុ6ឆ្នាំទើបចេះអសេអសអីចឹងណាអានឹងដល់ពេលយើងទៅសេអញ្ចឹងគេហៅថាយើងទៅសេហ្នឹងมันមានលក្ខណៈគោរពនៅក្នុងធម៌ទេអ្នកខ្លះអីចឹងទៅមករៀនដែរប៉ុន្តែទៅសេហ្នឹងអញខ្ជិលទៅសេណាទៅសេឲ្យតែបេនឲ្យតែបានអីចឹងអានឹងក៏មានបាបដែរញាតិញោមពុទ្ធបរិស័ទព្រោះយើងកត់ត្រាកត់ត្រាដោយយកចិត្តទុកដាក់ដោយសេចក្តីផ្ចិតផ្ចង់ដោយសេចក្តីគោរពនៅក្នុងធម៌បានប៉ុនប៉ុន្តែបើយើងមករៀនណាអញគិតថាអើយអញគួរណាមករៀនគួរណាមកស្ដាប់ទៅអញទៅសេចេះចុះចេះចុះឲ្យតែបេនតែបានអត់ទេអានឹងអត់ទេញាតិញោមណាអញ្ចឹងបានព្រះអង្គថាឲ្យយើងកត់ត្រានៅធម៌នៅវិន័យដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាទៅអានេះទី3ហេតុទី4ឲ្យញាតិញោមជាពុទ្ធបរិស័ទនឹងត្រេះរិះពិចារណាណាញាតិញោមត្រេះរិះពិចារណាឲ្យយល់ឃើញត្រូវឲ្យពាល់ឃើញត្រូវបន្ទាប់ពីយើងរៀនបន្ទាប់ពីយើងស្ដាប់បន្ទាប់ពីយើងសរសេរហើយឲ្យយើងចេះត្រេះរិះពិចារណាចេះត្រេះរិះពិចារណាយ៉ាងម៉េចពិចារណាថាតើនៅក្នុងចំណុចធัวហ្នឹងឬក្នុងចំណុចកងធัวមួយឃ្លាហ្នឹងព្រះអង្គចង់និយាយអំពីអីណាចង់និយាយអំពីអីសំដៅអំពីអីជាវិន័យអបិដកឬក៏អបិធម្ម3អីជាដើមអញ្ចឹងដូចហៅថាព្រះអង្គសំដែងត្រង់ចំណុចមួយឃ្លាអញ្ចឹងណាដោយឧទាហរណ៍ថាអនិច្ចាវតសង្ខារាឧបន្តវយធម្មិណោឧបាយចេតវានៃរោឆានតទេសង្ឃូបសមោសុខោសູ່ថាញោមដែលជាអ្នកចូលមើលស្ដាប់បានអត់ញោមស្ដាប់បានហើយនឹងហើយស្ដាប់បានហើយហើយស្ដាប់បានប៉ុន្តែមិនដឹងថាម៉េចទេព្រោះអាត្មាសោតមិញនឹងបល័យសុតទេអញ្ចឹងយើងបល័យយើងមិនដឹងថានៃយ៉ាងម៉េចអីយ៉ាងម៉េចប៉ុន្តែសេចក្តីប្រែណោះនៅក្នុងសិភៅភានវរៈក្តីនៅក្នុងសិភៅអានិសង្ឃ30ក្តីនៅក្នុងសិភៅកហិបរិបត្តិក្តីសិតតែមានបល័យសិតតែមានប្រែអញ្ចឹងយើងមើលបល័យមើលប្រែអីទៅយល់សេចក្តីហើយហើយដោយអាត្មាសោតមិញអញ្ចឹងបល័យសុតទៅហ្នឹងហើយញោមស្ដាប់បាននេះបល័យស្ដាប់បានប៉ុន្តែមិនដឹងថានៃហ្នឹងនៃយ៉ាងម៉េចអញ្ចឹងអាត្មាប្រែសង្ខារធម៌ទាំងឡាយមិនទៀងមិនប៉ិតមានកិរិយាកើតឡើងនិងវិនាសទៅវិញជាធម្មតារមែងកើតឡើងហើយរលត់ទៅវិញលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងអានឹងសម្រាយញាតិញោមពុទ្ធបរិស័ទហើយបល័យមិញហ្នឹងអាត្មាសោតបល័យមិញហ្នឹងញោមស្ដាប់បានហើយប៉ុន្តែគួរថាមិនយល់អញ្ចឹងបានអាត្មាពីថ្ងៃមុនអាត្មាទៅកំពង់សោមករឿងស្ដាប់បានមិនបានហ្នឹងសូមបើកវងខ្ចក់មកបន្តិចខ្ញុំណាស់នឹងឲ្យបើកវងខ្ចក់ប្រហែលជា2ឃ្លាទេអាត្មាចង់និយាយបញ្ជាក់ថារឿងស្ដាប់បានហ្នឹងអាត្មាចុះទៅទៅលេងមាត់សមុទ្រដល់ពេលចុះទៅលេងមាត់សមុទ្រអីចឹងមានជនជាតិវិស៊ូថា we are you from អីចឹងវិស៊ូថាយើងមកពីណាថ្មថា I'm Cambodia I'm come from Cambodia ហើយវិស៊ូថា did you eat right now not yet អីចឹងវិស៊ូជាអង់គ្លេសហ្នឹងថ្មថា I eat already រួចរាល់ហើយថា I eat right already អីចឹងទៅដល់ពេលចឹងញោមគាត់ទៅជាមួយថ្មគាត់ស៊ូថាអីគុណស្ដាប់បានដែរភាសាគេនិយាយមកស្ដាប់បានដែរអាត្មាថាអាត្មាគួរតែរឿងស្ដាប់អាត្មាស្ដាប់បានហ្នឹងហើយស្ដាប់បានបើស្ដាប់និយាយភាសាអីក៏ស្ដាប់បានដែរប៉ុន្តែអារឿងយល់មិនយល់ហ្នឹងប្រហែលជាមិនយល់ទេប៉ុន្តែបើស្ដាប់ភាសាអីក៏ស្ដាប់បានដែរអាត្មានោះហ្នឹងហើយហើយកាលអាត្មាទៅទៀះញោមនៅអីខេតនោះក៏យ៉ាងដែរអាត្មាយូរយូរទៅចង់ធុញគាត់ហ្នឹងហើយធុញទាំងថាគាត់ជាតាតេមកអញ្ចឹងថាដៃគុណមួនមកដល់ណាហើយអាត្មាថាដល់ពាក្យកដាផ្លូវហើយញោមអីគាត់ជាថាទៀតថាដៃគុណមិនមកអីឆានតាមផ្លូវទៅយត់ហូចឹងហាន់អាត្មាថាអាត្មាពេលដែលឆានអាត្មាមិនឆានតាមផ្លូវទេព្រោះផ្លូវមានឡានមានម៉ូតូច្រើនណាស់ពេលដែលឆានអាត្មាចាញ់វាផ្លូវហើយអាត្មាប្រាប់គាត់ចឹងហើយចឹងគាត់សើចចឹងកណានិយាយលេងថាដៃគុណមួនចូលហាងចូលអីឡើងតុកឡើងអីទៅអាត្មាថាបើចូលហាងចូលបានហ្នឹងហើយចូលហាងចូលបានប៉ុន្តែមិនឡើងដល់ថ្នាក់តុកនោះទេតុកទុកដាក់ម្ហូបហ្នឹងហើយឡើងត្រឹមអាកៅអីបានហើយជាប្រាប់គាត់អញ្ចឹងហើយគាត់ចេះតែសើចថាដៃគុណចេះលេងសើចច្រើនណាស់
អាត្មាថាលេងសើចមិនបងញោមឯងនិយាយមកកន្លែងតែខុសអញ្ចឹងមិនអាត្មាប្រាប់ទៅវិញអានឹងបើកវងកញ្ចក់អារឿងក្រៅមកបណ្ដេះចាស់ញាតិញោមពុទ្ធបរិស័ទអញ្ចឹងត្រង់ចំណុចទី4ហ្នឹងគឺឲ្យយើងត្រេះរិះពិចារណាឲ្យយល់នៃសេចក្តីធម៌ថាព្រះអង្គហ្នឹងនិយាយសម្ដែងទៅអំពីអីនិយាយអំពីធម៌អីដូចជាព្រះអង្គសម្ដែងលើកជាពុគ្គលាទិដ្ឋានលើកជារឿងទាំងឡាយទាំងពួងមកឲ្យញាតិញោមពុទ្ធបរិស័ទស្ដាប់អញ្ចឹងដើម្បីអីដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទដែលជាអ្នកស្ដាប់ហ្នឹងឲ្យចេះត្រេះរិះពិចារណាហើយសម័យនេះញាតិញោមស្រួលណាស់សម័យប្រព័ន្ធអ៊ីនធឺណិតនេះស្រួលណាស់មិនបាច់ទៅរយណាឆ្ងាយទេលោកទេចូលដល់ YouTube ទៅនឹងហើយចូលដល់ YouTube ញោមចូលវាយឈ្មោះអាត្មាសួតពើអីចឹងទៅឬមួយក៏បកអនាគុណម្ចាស់គ្រប់អង្គផ្សេងផ្សេងអីទៀតទៅមានមកកណ្ដោធัวនឹងហើយអត់ខ្វះធัวស្ដាប់ទេសម័យនេះចូលស្ដាប់ហើយវិត្រេះរិះពិចារណាចោះអានឹងហេតុទី4 ហេតុទី5អើហេតុទី5បន្ទាប់ពីញាតិញោមត្រេះរិះពិចារណាយល់ឃើញត្រូវហើយអង្គឲ្យយើងនឹងបដិបត្តិនិងប្រតិបត្តិតាមនៅពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិប្រតិបត្តិតាមឬបដិបត្តិតាមនឹងបើយើងនិយាយឲ្យស្រួលស្ដាប់ទៅមានន័យថាការធ្វើតាមហ្នឹងហើយការធ្វើតាមដីការរបស់ព្រះពុទ្ធការធ្វើតាមពុទ្ធតាមពុទ្ធានុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហ្នឹងហើយនឹងជាការធ្វើតាមហើយដល់ពេលយើងនិយាយជាភាសាបច្ចេកទេសទៅគេហៅថាការប្រតិបត្តិធัวហ្នឹងហើយការប្រតិបត្តិធัวហ្នឹងគឺជាការធ្វើតាមនៅធัวឧទាហរណ៍ថានៅក្នុងសាល5ក្តីនៅក្នុងសាល8ក្តីឯចដាមអញ្ចឹងសាល5វាចាអីខ្លះទី1វាចាសម្លាប់សត្វទី2វាចាលួចទ្រព្យគេទី3វាចាសែបនៅមេធនធំទី4វាចាពោនៅពាក្យកុហកទី5វាចាក្រេបនៅគ្រឿងសវាំងអញ្ចឹងនឹងសាល5សម្រាប់សាល5អញ្ចឹងអ្នកកាន់សាល5ហ្នឹងយើងធ្វើតាមទៅនេះជាពុទ្ធានុញ្ញាតនិងពុទ្ធបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងបើទាំងឡាយទាំងពូងទាំង5ហ្នឹងព្រះអង្គឲ្យយើងវាចាយើងវាចាទាំង5ទៅហើយកាលណាបើយើងវាចានៅអំពើទាំងឡាយទាំង5ហ្នឹងហើយដែលហៅឈ្មោះថាយើងជាអ្នកប្រតិបត្តិនៅធម៌ហើយកាលណាបើយើងប្រតិបត្តិនៅធម៌ធម៌នឹងប្រតិបត្តិយើងវិញគេហៅថាម៉េចថាយើងរក្សានៅធัวធัวរក្សានៅយើងវិញហើយយើងសពថ្ងៃនឹងធ្វើបុណ្យដើម្បីអីធ្វើបុណ្យដើម្បីយកសុខហ្នឹងហើយធ្វើបុណ្យដើម្បីយកសុខយកសេចក្តីសុខដាក់ខ្លួនហើយកាលណាបើយើងមានសេចក្តីសុខដាក់ខ្លួនហើយយើងសប្បាយត្រេកអររីករាយជ្រះថ្លានឹងធ្វើបុណ្យធ្វើទានណាញាតិញោមពុទ្ធបរិស័ទអានឹងត្រង់ចំណុចទី5ហ្នឹងឲ្យយើងចេះប្រតិបត្តិឲ្យយើងចេះធ្វើតាមត្រង់ចំណុចពុទ្ធដីកានៅក្នុងគម្ពីរអត្ថកថានៅក្នុងគម្ពីរបត្រៃបៃដកអីផ្សេងផ្សេងអីជាដើមយើងធ្វើតាមទៅហ្នឹងហើយប្រព្រឹត្តតាមធ្វើតាមទៅព្រោះអីពីថ្ងៃមុនអាត្មាបើកមើលនៅបត្រៃបៃដកនៅទំព័រ58នៅក្នុងភាកហ្នឹងហើយសំទោសញាតិញោមហ្នឹងហើយសំទោសនៅភាក58ទំព័រ39ហ្នឹងហើយទំព័រ39នៅភាក58ទំព័រ39ព្រះអង្គសម្ដែងថាបុគ្គលដែលជាអ្នកតាំងខ្លួនឯងជាបណ្ឌិតបុគ្គលនោះឯងមិនធ្វើអំពើអាក្រក់នោះទេហ្នឹងហើយបុគ្គលដែលតាំងខ្លួនឯងជាបណ្ឌិតបុគ្គលនឹងមិនធ្វើអាក្រក់ទៅលើបុគ្គលដទៃឬក៏ពោលពាក្យកុហកឬមួយក៏ពោលពាក្យចាក់ដោតនោះទេដូច្នេះចូលម្នាលភិក្ខុទាំងឡាយអ្នកកុំប្រព្រឹត្តនៅអំពើអាក្រក់ចូលអ្នកប្រព្រឹត្តនៅព្រមចារយៈធម៌កាលណាបើយើងប្រព្រឹត្តនៅអាក្រក់គេមិនមែនហៅយើងថាជាបណ្ឌិតទេហើយកាលណាបើយើងប្រព្រឹត្តអាក្រក់ហើយអាសេចក្តីអាក្រក់នឹងវាតែងនាំឲ្យយើងវិនិច្ឆ័យឲ្យយើងអន្តរាយដល់ខ្លួនយើងហ្នឹងហើយស្ដាប់ហ្នឹងណាស្ដាប់ញាតិញោមពុទ្ធបរិស័ទជាពិសេសបងបងប្អូនប្អូនដែលចូលស្ដាប់ហ្នឹងហើយខ្លួនយើងដឹងហើយណាខ្លួនយើងធ្លាប់អីដឹងហើយហើយអ្នកដែលចូលស្ដាប់ចូលមើលនឹងអាត្មាដឹងហើយអាត្មាស្គាល់ទៀតហ្នឹងហើយអញ្ចឹងយើងធ្វើតាមនោះទៅហើយដូចអាត្មានិយាយអញ្ចឹងអាត្មាថាអាត្មាមិនមែនតាំងនាមខ្លួនឯងជាអ្នកប្រាជ្ញាអ្នកបណ្ឌិតអីនោះទេប៉ុន្តែគន់ថាអាត្មាបានសិក្សារៀនសូត្រតិចតួចស្រួយស្ដាងតែប៉ុណ្ណឹងគន់ថាម៉េចថាយើងអ្នកចេះច្រើនបើហាត់អ្នកចេះតិចអ្នកចេះតិចតិចបើហាត់អ្នកដែលមិនចេះសោះចំណែកឯអ្នកចេះអត់ខ្ចោះគឺអត់ចេះនោះទេអត់មាននោះទេហ្នឹងហើយអ្នកចេះអត់ខ្ចោះអ្នកចេះអត់ខ្ចោះអត់មានទេដែលភាសាអង់គ្លេសគេហៅថា no one perfect in the world no one perfect in the world ហ្នឹងមានន័យថាគ្មានបុគ្គលណាល្អអត់ខ្ចោះនៅលើពិភពលោកនោះទេបុគ្គលយើងម្នាក់ម្នាក់សុទ្ធតែធ្លាប់ខុសធ្លាប់ខូចគ្រប់គ្រប់តែគ្នាហ្នឹង
ប៉ុន្តែគួរណាស់ថាពេលខ្លះទៅយើងចេះអភិវឌ្ឍខ្លួនយើងចេះច្នៃប្រឌិតខ្លួនយើងឲ្យទៅជាមនុស្សល្អឲ្យទៅជាសង្គមល្អសង្គមដែលគេរាប់អានយើងហ្នឹងហើយដោយបណ្ឌិតមួយចំនួនណាញាតិញោមគេហៅថាបណ្ឌិតហ្នឹងហើយប៉ុន្តែហៅថាបណ្ឌិតមួយចំនួនប៉ុន្តែមិនទាំងអស់ទេអាត្មាធ្លាប់តែលើគេនិយាយគេថាអញ្ចឹងខ្លះទៅបណ្ឌិតខ្លះទៅគាត់តាំងនាមខ្លួនឯងជាបណ្ឌិតប៉ុន្តែអាការនិយាយស្ដីអាការទង្វើធ្វើមកលើបុគ្គលដូចតែហ្នឹងអាការនិយាយស្ដីក្ដីអាការចាញ់កាយវិការទៅអ្នកដូចតែក្ដីមើលទៅដូចជាមិនបណ្ឌិតអញ្ចឹងណាដូចជាមិនមែនខ្លួនឯងហ្នឹងបណ្ឌិតព្រោះអាត្មាធ្លាប់លើគេនិយាយថាធ្លាប់បួសរៀនសិក្សារៀនសូត្រខ្ល้ายជាបណ្ឌិតអនុបណ្ឌិតដែរពេលដែលសឹកទៅវិញនិយាយស្ដីជាមួយចាស់ទុំគ្មានដឹងល្បល់យកអីទេនឹងកុំឲ្យគេថាអញ្ចឹងណាអានឹងគេហៅថាខ្លួនយើងជាបណ្ឌិតប៉ុន្តែទង្វើនឹងកាយវិការរបស់យើងធ្វើទៅលើអ្នកដទៃហ្នឹងមិនមែនជាបណ្ឌិតធ្វើឲ្យគេមិនអាចទទួលយកនៅទង្វើរបស់យើងបានអានឹងវាអញ្ចឹងណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងបុគ្គលទាំងឡាយ4ពូមានភិក្ខុនៃនិងសាមណេរឧបាសកឧបាសិកានិងហេតុ5យ៉ាងមកប្រមាណប៉ុណ្ណេះណាញាតិញោមបុគ្គល4ពូនិងហេតុ5យ៉ាងហ្នឹងដែរធ្វើឲ្យព្រះពុទ្ធសាសនាឋិតថេររុងរឿងចម្រុងចម្រើនរហូតដល់គ្រប់5000ព្រះវស្សាអញ្ចឹងអាត្មាសម្ដែងពីបុគ្គល4ពូនឹងហេតុ5យ៉ាងនេះសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទក៏ដូចជាកណ្ណាគុណចាស់គ្រប់ព្រះអង្គដែលចូលមើលនិងជួយសៀននេះនឹងយល់ហើយសង្ឃឹមថាយល់ហើយនឹងហើយព្រោះអាត្មានិយាយសិតតែជាភាសាខ្មែរភាសាអង់គ្លេសនិយាយមួយម៉ាត់ទេហើយនិយាយមួយម៉ាត់នឹងបកឲ្យទៀតនឹងហើយភាសាអង់គ្លេសអត់ចេះទេចេះបានតែមួយម៉ាត់អីទេនឹងហើយសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទយល់នឹងហើយកុំអោយគេស៊ូថ្ងៃក្រោយគេស៊ូថាម៉េចគេស៊ូថាមើលលោកយាយលោកតាទៅវត្តនឹងតើទៅធ្វើបុណ្យនៅវត្តទៅសមាទានសាលនៅក្នុងវត្តឥឡូវខ្ញុំស៊ូតិចមើលតើបុគ្គលប្រមាណពូដែលធ្វើឲ្យសាសនារុងរឿងចម្រើនប្រយ័ត្នគេស៊ូអញ្ចឹងមិនដឹងហ្នឹងញាតិញោមនឹងហើយគេស៊ូថាបុគ្គលប្រមាណពូឲ្យហេតុប្រមាណយ៉ាងដែលធ្វើឲ្យសាសនារបស់យើងនឹងឋិតថេរចេរកាលប្រយ័ត្នគេស៊ូអញ្ចឹងណានឹងហើយអញ្ចឹងស្ដាប់ទៅនឹងហើយស្ដាប់ទៅដល់ពេលញោមស្ដាប់ទៅថ្ងៃក្រោយកែងលោគេស៊ូអានឹងគ្រាន់តែក្រែងលោទេនឹងហើយគ្រាន់តែក្រែងលោគេស៊ូអាត្មាថាអញ្ចឹងណាប៉ុន្តែបើយត់តែគេស៊ូទៅបើយត់តែឆ្លើយមិនត្រូវខ្មាស់គេដែរអានឹងវាគួរតែអញ្ចឹងទេពួកអាត្មាខ្មាស់ញាតញោមតញយហើយគាត់ស៊ូថាដៃគុណខ្នើតកោ3ឬក៏កោ4នៃគុណអាត្មាពេលមកស៊ូអាត្មាដល់ពេលស៊ូចំអញ្ចឹងអាត្មាអត់ដឹងដែរពេលនោះនឹងឲ្យប្រាប់គាត់ថាញោមអើយអាត្មាមិនដឹងទេមិនដឹងថាខ្នើតកោ3កោ4ទេដឹងថាពេលថ្ងៃកោដឹងថាកោលោកមកវត្តប៉ុណ្ណឹងឯងប៉ុន្តែបើកោ3កោ4អាត្មាមិនដឹងទេប៉ុន្តែបើថ្ងៃកោដឹងថាកោលោកមកវត្តនឹងដឹងប៉ុន្តែកោ3កោ4អាត្មាមិនដឹងទេប៉ុន្តែបើតាមអាត្មាមើលប្រក់ដីតិនហ្នឹងគឺចេះញោមចំណាំថាឲ្យតែខ្នើតច្រើនតែកោ4ហ្នឹងឯងតាមខែដែរកោ4កោ3តាមខែប៉ុន្តែអនុជកោ3ហ្នឹងហើយអានឹងអញ្ចឹងណាពួកឯងញាតញោមមួយចំនួនមកស៊ូអាត្មាថាខ្នើតកោប្រមាណអនុជកោប្រមាណអីចឹងណាហើយអាត្មាប្រាប់ឲ្យថាអាត្មាមិនទៅដឹងដែរប៉ុន្តែគួរណាស់ថាពេលនេះចង់ប្រាប់ញាតញោមថាខ្នើតកោ4ហ្នឹងហើយខ្នើតកោ4អនុជកោ3ហ្នឹងហើយគ្រាន់ឲ្យញាតញោមដឹងប៉ុណ្ណឹងទៅកុំឲ្យថ្ងៃក្រោយមកស៊ូទៀតព្រោះអាត្មាពេលកាលនោះអត់ទាន់ចេះញោមមកស៊ូខ្មាស់ញោមដែរហ្នឹងនឹងហើយភ័ក្រចានគាត់ចានតែស៊ូលេងស៊ូអីអញ្ចឹងណាញាតិញោមនឹងហើយដល់ពេលអញ្ចឹងខ្មាស់ញាតិញោមពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីគ្រប់គ្នានឹងទៅហើយការឡាយនេះអាត្មាក៏បានប្រាប់ចំពោះញាតិញោមហើយដែរប្រសិនមកបើជាការឡាយសម្ដែងធម៌នេះទៅវាមានការតិកការឆ្គំឆ្កងខុសត្រង់ណាមួយនោះសូមអភ័យទោសនិងជួយកែសម្រួលគ្នាហើយយ៉ាងណាមិញញាតិញោមដែលជាមិត្តពធរបស់ខ្ញុំព្រះករុណាអាត្មាភាពទាំងក្នុងប្រទេសក្តីនិងក្រៅប្រទេសក្តីជាពិសេសញោមបឹងតបែកហ្នឹងហើយគាត់តែងតែចូលមើលនិងជួយសៀដែលវីដេអូខ្ញុំព្រះករុណាអាត្មាភាពឡាយនេះហ្នឹងហើយសូមឲ្យញាតិញោមទាំងអស់គ្នានឹងឯងត្រង់ត្រាប់យកចិត្តទុកដាក់ស្ដាប់ហ្នឹងហើយការស្ដាប់ធម៌ហ្នឹងគឺជាមិនងាយនឹងយល់ទេហ្នឹងហើយមិនងាយនឹងយល់ទេហើយកាលណាបើយើងស្ដាប់ធัวយល់ទៅមានន័យថាសំបីតាបាយក៏លែងឃ្លានដែរញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងបានប្របាទបសេនទីកោសលហ្នឹងដេញជូលឲ្យកូនទៅស្ដាប់ធัวពួកអាត្មានិយាយទៅវាចាញ់រឿងមួយទៀតដែរហ្នឹងហើយរឿងប្របាទបសេនទីកោសលប្របាទបសេនទីកោសលជាអ្នកជ្រះថ្លានៅក្នុងធัวណាហ្នឹងហើយនៅក្នុងធัวក្នុងពុទ្ធសាសនាដល់ពេលអញ្ចឹងកូនគាត់ឈ្មោះកាលាហ្នឹងអត់ជ្រះថ្លាទេអត់ចូលចិត្តស្ដាប់ធัวទេ
អញ្ចឹងប្របាទប៉ាសែនទីកោសនឹងឲ្យលុយថាលើកូនឯងយកលុយប្រមាណក្នុងមួយថ្ងៃឲ្យឲ្យ1000កហាបណៈទៅស្រាប់ធัวជួលឲ្យកូនទៅស្រាប់ធัวប្របាទប៉ាសែនទីកោសលកូននឹងថាអីអញទៅហ៎ទោះបីយល់មិនយល់ក៏ដោយក៏អញទៅដែរគេឲ្យលុយឲ្យដូចយើងស្បថ្ងៃអញ្ចឹងហ៎នឹងហើយគេជួលតាណាតណៃអីទោះបីយល់មិនយល់ក៏ទៅដែរឲ្យតែបានលុយសិនមកនឹងហើយអញ្ចឹងហ៎អញ្ចឹងប្របាទប៉ាសែនទីកោសលនឹងជួលកូនកាលៈនឹងជួលទៅស្ដាប់យូយូទៅអាកូនវាស្ដាប់យូយូយល់ថ្ងៃណាមួយវាយល់ហ្នឹងហើយថ្ងៃមួយយល់ធัวប្រសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាការយល់នៅសាច់ធัวនិងការជ្រះថ្លានៅលើពុទ្ធសាសនាក៏ដូចជាយល់នៅក្នុងធัวរបស់តថាគតនេះជាបុគ្គលដែលយកខ្លួនហ្នឹងហើយយកខ្លួនគៀកចូលនៅត្រៃសារណគមនិងគៀកចូលនៅព្រះនិព្វានហើយពេលហ្នឹងឯងកាលៈនឹងយល់ដល់ពេលដែលយល់សាច់ធัวអញ្ចឹងត្រឡប់មកផ្ទះវិញថាលោកព្រះបិតាខ្ញុំឡើងយកលុយព្រះបិតាឥឡូវខ្ញុំយល់ធัวហ្នឹងហើយខ្ញុំឈប់យកលុយខ្ញុំទៅស្ដាប់រាល់ថ្ងៃដោយសារអីដោយសារតែខ្ញុំយល់អាហ្នឹងអញ្ចឹងហ្នឹងញាតញោមមើលប្របាទប៉ាសែននីកោសលសុកចិត្តចំណាយលុយ1000កហាបណៈដើម្បីជួលឲ្យកូនទៅស្ដាប់ធัวរហូតដល់កូនស្ដាប់យល់ហើយឡើងយកលុយយ៉ាងណាមិញញាតញោមពុទ្ធបរិស័ទក៏ចឹងដែរព្រោះសម័យនេះដូចអាត្មាបញ្ជាក់អញ្ចឹងគឺជាប្រព័ន្ធអ៊ីនធឺណិតដែរចង់ស្ដាប់លោកទេសនាតាមទូរស័ព្ទក្តីតាមប៉ុស្តិ៍វិទ្យុក្តីតាមទូរទស្សន៍ក្តីគឺមានគ្រប់អស់ហើយហ្នឹងហើយមិនបាច់ទៅស្ដាប់ឯណាណៃទេចូលស្ដាប់ទៅហ្នឹងហើយមើលតែក្នុង Facebook មើលតែក្នុង YouTube ឯងញោមស្ដាប់ទៅហើយអាត្មាធ្វើនេះគឺច្រើនដែរញាតិញោមដោយសារតែមានការរវល់តិចតួចអាត្មាថាប្រុងរកបកើតផេកផេកមួយទៀតប៉ុន្តែវារវល់ពេកអញ្ចឹងអាត្មាបានមកត្រឹមការ live និងកាត់តយកទៅដាក់ក្នុង YouTube នោះទេអញ្ចឹងបានទៅពីទៅដោយសារតែអីអាត្មារវល់សិក្សារៀនសូត្រអីចឹងទៅវាអសូវមានពេលទំនេរណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយហើយអញ្ចឹងអាត្មាសម្ដែងមកប្រមាណប៉ុណ្ណេះចូលជាកន្លះម៉ោងណាស់ហើយញោមនឹងហើយសង្ឃឹមថាញាតិញោមក៏ដូចជាកណ្ណាគុណចាស់គ្រប់ប្រអងនិងបងបងប្អូនប្អូនទាំងអស់ដែលចូលមើលនិងជួយ share ចែកចាយនេះឲ្យទាំងអស់គ្នានេះឯងបានសម្រេចនៅពុទ្ធពរបុណ្យអាយុវណ្ណៈសុខៈពលៈបាទបងប្រុសបងស្រីញាតិញោមកណ្ណាគុណចាស់គ្រប់ប្រអងប្រាថ្នានៅពរណាមួយសូមឲ្យបានសម្រេច